សូមក្រូមនឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញាក្នុងព្រឹត្តិការណ៍ទាំងអស់គ្នាជាទីមេត្រីសម្រាប់ក្មែងស្រីស្រីក្នុងក្រុមរតនាវិបុលម្នាក់ម្នាក់កាន់តែធំកាន់តែស្រស់ពិសេសធ្វើខ្លួនបែបនេះមើលមិនចង់ស្គាល់បច្ចុប្បន្ននេះក្មែងក្មែងនៅក្នុងក្រុមរតនាវិបុលកំពុងតែទទួលបានសន្តុះការគ្រប់គ្រងនឹងមានប្រជាប្រិយភាពខ្លាំងមែនទែន ជាមួយការសំដីរឿងខ្ល័យៗបែបអបអរមលល្អៗជាច្រើនដែលបងខំលើបណ្ដាញសង្គមកន្លងមកដោយឡែកខ្មែងស្រ័យស្រីមានដូចជាអូនរ៉េតមិញដុល្លារនិងអូនយ៉ាដែលជាអ្នកសំដីបានធ្វើឲ្យមហាជនក៏ដូចជាអ្នកគាំទ្រភញាក់ផ្អល់មែនទែននិងតាមសំឡេងមលមិនដាក់ភ្នែកនោះគឺក្រោយពីបានឃើញបងប្អូនតបតែងខ្លួននឹងផាត់មុងយ៉ាងស្អាតប្លែក ដែលមើលទៅម្នាក់ម្នាក់ឡើងពេញក្រមុំក្រមុំស្ដោកតែម្ដងយ៉ាងណាមិញយងតាមកណេននៃ Facebook ដែលមានឈ្មោះថាកាវីតូបានបង្ហោះរូបភេតប៉ុន្មានសន្លឹកនេះធ្វើឲ្យមានការចាប់អារម្មណ៍ជាខ្លាំងពីសํานាក់អ្នកគ្រប់តរក្នុងនោះដែរកណេននៃ Facebook នេះបានបង្ហោះថាស្គាល់ពួកគាត់ទេប៉តជាផ្លាច់ស្រស់ស្អាតខ្លាំងណាស់មើលសឹងតែមិនស្គាល់ពួកគាត់គឺក្រុមកំ plaign រតនវិបុល on red មਿੰងដុល្លារនិងយ៉ាយ៉ាទាំងអស់នេះគឺជាស្នាតដៃផាត់មុងនឹងធ្វើសក់ដោយខ្ញុំបាត់ផ្ដល់ចានេះគឺជារូបភាពជាច្រើនរបស់ស្មាយជើងស្រីស្រីនៅក្នុងក្រុមរតនៈវិបុលចំនួន3អ្នកដែលឃើញថាពួកគាត់ផ្លៃសាហាវមែនតើមើលសឹងតែមិនចាំងស្គាល់ពួកគាត់កាន់តែធំកាន់តែស្រស់ស្អាត ជាពិសេសនោះយាយគឺពិតជាទទួលបានការចាប់អារម្មណ៍ជាងគេដោយការពីពេលថ្មីថ្មីនេះមានគេហៅថោតសម្អាងកាទៀនដែលបងប្អូនតែងខ្លួនគឺពិតជាស្រស់ស្អាតគួរឲ្យស្រឡាញ់មែនទេម្ដងនេះតែងខ្លួនបែបសម័យថ្មីនៅតែស្រស់ស្អាតខ្លាំងណាស់ដែរចាហើយតេកតងនឹងអត្ថបទនេះដែរក៏សូមអរគុណតាត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមគោរពលា